រនសុស្ដីលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកនាងដែលបានបើកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយអេងគឹមហុងមន្ត្រីជំនាញនៃក្រសួងកសិកម្មលើកឡើងថាកង្វះការចិញ្ចឹមជ្រូកក្នុងស្រុកបង្ខំឲ្យកម្ពុជាសម្រេចនាំចូលជ្រូកពីថៃជាង 1,000 ក្បាលនៅរៀងរាល់ថ្ងៃដើម្បីយកមកផ្គត់ផ្គង់ការប្រើប្រាស់ក្នុងស្រុកអ្នកគាំទ្រអតីតគណៈបក្សសង្គ្រោះជាតិដែលតុលាការក៏ហៅមានការកើនឡើងជាបន្តបន្ទាប់ស្ថានភាពនឹងអាក្រក់ហើយមហន្តរាយខ្លាំងជាងនៅអ៊ីរ៉ាក់បើអាមេរិកសម្រេចសម្ពងអ៊ីរ៉ង់នៅអូទ្រីវីដេអូរឿងអាស្រូវពាក់ព័ន្ធនឹងរុស្ស៊ីកំពុងបោកបក់បាក់ស្ដាមនិយមជ្រុលប៉ាឡេស្ទីនមិនត្រូវបានអញ្ជើញឲ្យទៅចូលរួមការពិគ្រោះយោបល់ស្ដីពីសន្និសីទសេដ្ឋកិច្ចឡើយ RFI កម្ពុជាត្រូវនាំសត្វជ្រូកជាង 1,000 ក្បាលពីថៃដើម្បីយកមកផ្គត់ផ្គង់សត្វជ្រូកក្នុងស្រុកខណៈដែលវៀតណាមកន្លងមកក៏ធ្លាប់អនុញ្ញាតឲ្យនាំចូលដែរប៉ុន្តែពេលនេះត្រូវបានហាមឃាត់ទាំងស្រុងនិងចាត់វិធានការតឹងរ៉ឹងទៀតផងនេះក៏ដោយសារតែទប់ស្កាត់ការលួចចូលសត្វជ្រូកដោយខុសច្បាប់និងបង្ការជំងឺពេទ្យជ្រូកអាហ្វ្រិកលោកតាំងផាន់រ៉ាប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតផលកសិកម្មនៃក្រសួងកសិកម្មបានគូបញ្ជាក់ថាជ្រូកក្នុងស្រុកមិនអាចផ្គត់ផ្គង់តម្រូវការក្នុងស្រុកគ្រប់គ្រាន់ទេដោយសារតែ 3-4 ឆ្នាំចុងក្រោយកសិករភិជាច្រើនបានបោះបង់ការចិញ្ចឹមសត្វជ្រូកចោលដោយសារតែមិនអាចទ្រាំទ្រនឹងការខាតបង់បានដែលឡែកអ្នកគាំទ្រអតីតគណៈបក្សសង្គ្រោះជាតិក្នុងខេត្តបាត់ដំបងសរុបចំនួន35នាក់ត្រូវបានកោះហៅឲ្យចុះទៅបំភ្លឺរឿងបំពានសាដីកាតុលាការកំពូលខណៈ35នាក់ទៀតនៅខេត្តកំពង់ធំត្រូវបានសមាជិកបក្សអះអាងថាសាក់សួរដោយនគរបាលប៉ុស្តិ៍នៅក្នុងស្រុកចំនួន3សូមបញ្ជាក់ជូនថាការកោះហៅអ្នកគាំទ្រអតីតគណៈបក្សសង្គ្រោះជាតិដោយសារតែតុលាការយល់ថាពួកគេបានធ្វើសកម្មភាពប្រឆាំងសាដីការបស់តុលាការកំពូលដែលជាសារិកាមួយរំលាយគណៈបក្សសង្គ្រោះជាតិប៉ុន្តែចំណាមវិញដំណាងអាយកានៅមិនទាន់សម្រេចយ៉ាងណាចំពោះជោគវាសនារបស់សកម្មជនអតីតគណៈបក្សប្រឆាំងទាំងនោះនៅឡើយទេម្សិលមិញគឺជាថ្ងៃទី20ឧសភាដែលជាទិវាជាតិនៃការចងចាំដែលទើបត្រូវបានរដ្ឋាភិបាលដាក់បញ្ចូលនៅក្នុងប្រតិទិនឈប់សម្រាក2ឆ្នាំប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបាននាំគ្នាប្រារព្ធទិវានេះនៅវិលពិឃាតជាតិឯកភាគខាងត្បូងទីក្រុងភ្នំពេញនៅក្នុងសន្ទរកថារបស់គណៈបកកំណត់គឺបានអំពាវនាវឲ្យមានការទប់ស្កាត់កុំឲ្យរបបខ្មែរក្រហមវិលមកវិញគណៈគ្រូសាជនរងគ្រោះនៅតែតក់ស្លុតពេលឃើញទិដ្ឋភាពនៃការសម្ដែងស្ដីអំពីអំពើគឺនៅក្នុងរបបអាយខ្មៅនេះសូមស្ដាប់សេចក្តីរីការរបស់អង្គមន្តនអូថ្ងៃនេះថ្ងៃទេវាចងចាំការពីរបបបល័យពុយសាសនឹងធ្វើទរណកម្មចំពោះប្រជាជនយើងឆ្លូតត្រង់នឹងដេញវាយកមកបកើតនៅអាដេញម្ដុលបល័យពុយសាសនៅកន្លែងហ្នឹងហើយសម្រាប់មនុស្សជាច្រើននៅទីនេះបងខ្ញុំគឺបាយអស់ពីចែកក្រុមគេយកអំបលទៅផ្ទះគេអូសេកគេពួកបងខ្ញុំឈឺគេអស់ខ្ញុំបោវាដាក់សំកូនមួយកូនខ្លួនកូនសំសិតអើកន្លែងនេះដល់មកសម័យប៉ុលពតវាយកធ្វើកន្លែងបល័យពុះសាសហ្នឹងដេកយកអ្នកទូពីទួលឆ្លៃមកសម្លាប់ហ្នឹងគឺដៅហ្នឹងរាប់រយដៅមិនមែនចម្រើហ្នឹងទេដៅចម្រើសោះ3ម៉ែត្រទេមកលិចលិចក្បាលដៅ
ខ្ញុំមានអារម្មណ៍ថាឃើញឪពុកនឹងគេធ្វើបានយ៉ាងម៉េចគេវាយយ៉ាងម៉េចយ៉ាងម៉េចឯងគេយកទៅគេឲ្យរែកដីរែកអីដល់មិនដឹងជាគេវាយគាត់ធ្វើបានមិនខ្មិចក៏អត់ដឹងដែរព្រោះខ្ញុំនៅកងចល័តរីណោហ្នឹងហើយដឹងតែគេយកឪពុកទៅទៅវាយចោលហើយមិនដឹងគេយកទៅធ្វើទរណកម្មមិនខ្លះហើយណាក្រុមគ្រួសារជនរងគ្រោះដែលនៅរស់រានមានជីវិតពីរបប3ឆ្នាំ8ខែនិង20ថ្ងៃពួកគេបាននាំគ្នាជួបជុំនៅមជ្ឈមណ្ឌលពិឃាតជើងឯកដើម្បីបាំងស្គាល់រំលឹកវិញ្ញាណក្ខន្ធដល់ជនរងគ្រោះដែលត្រូវបានខ្មែរក្រហមសម្លាប់ចោលគឺជារបបដែលមានការកាប់សម្លាប់យ៉ាងរង្គាលដោយធ្វើឲ្យប្រជាជនខ្មែរជាង2លាននាក់បានបាត់បង់ជីវិតនៅចន្លោះឆ្នាំ1975ដល់ឆ្នាំ1979ដោយរៀងរាល់ឆ្នាំដែរនៅថ្ងៃទី20ខែឧសភានេះមន្ត្រីជាន់ខ្ពស់គណបក្សប្រជាជនកម្ពុជារាជធានីភ្នំពេញបានប្រកាសទិវាជាតិនៃការចងចាំនេះនៅមជ្ឈមណ្ឌលប្រឡាយពូជសាសន៍ជើងឯកភូមិខាងត្បូងទីក្រុងភ្នំពេញដោយមានការសម្ដែងសិល្បៈធ្វើត្រាប់តាមសកម្មភាពកັບសម្លាប់របស់ពួកខ្មែរក្រហមទៅលើប្រជាជននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យចំណែកនៅក្នុងសន្ទរកថារបស់គណៈបកកណ្ដាលអំណាចសម្រាប់ទិវានេះគឺបានអំពាវនាវឲ្យមានការចូលរួមផ្សះផ្សាជាតិទប់ស្កាត់កុំឲ្យរបបខ្មែរក្រហមវិលមកវិញនិងនាំគ្នាថែរក្សាសមត្ថភាពរបស់ជាតិដែលបានកើតឡើងតាំងពីក្រោយរបបអាវខ្មៅនោះដួលរលំទៅសូមបញ្ជាក់ថាទិវាជាតិនៃការចងចាំទើបតែត្រូវបានរដ្ឋាភិបាលដាក់បញ្ចូលជាថ្ងៃបុណ្យជាតិកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2018ដើម្បីរំលឹកដល់ជនរងគ្រោះនឹងការឈឺចាប់ពីបទអក្រិតកម្មដែលបានកើតឡើងក្នុងរបបកម្ពុជាប្រជាធិបតេយ្យចន្លោះថ្ងៃ17មេសាឆ្នាំ1975ដល់ថ្ងៃទី6មករាឆ្នាំ1979នៅក្នុងឱកាសនៃទិវាជាតិនៃការចងចាំនាថ្ងៃទី20ខែឧសភាម្សិលមិញនេះដែរពីប្រទេសបារាំងលោកប៉ាន់រិទ្ធីផលិតករភាពយន្តខ្មែរដ៏ល្បីល្បាញមួយរូបដែរបានផលិតរឿងរ៉ាវទាក់ទងនឹងរបបខ្មែរក្រហមជាច្រើនបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅទីក្រុងកានប្រទេសបារាំងថាលោកគាំទ្រដល់ពាក្យថាទិវានៃការចងចាំជាជាងការនាំគ្នាហៅថាទិវានៃការចងកំហឹងផលិតករភាពយន្តរូបនេះបញ្ជាក់ថាការចងកំហឹងគឺជាពាក្យដែលគ្មានន័យសម្រាប់លោកឡើយលោករដ្ឋិប័នលោកអ៊ូចាន់រតអតីតអ្នកតំណាងរាជគណៈបកប្រឆាំងដែលទើបទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញបានចេញមកអំពាវនាវឲ្យមានការដោះលែងលោកកំសុខាជាមួយនឹងការអំពាវនាវនេះលោកអ៊ូចាន់រតក៏បានថ្លែងការពៀលោកកំសុខាដោយអះអាងថាការចាប់ប្រកាន់លោកកំសុខាថាមានបំណងចង់ផ្ដួលរលំរដ្ឋាភិបាលនោះគឺជារឿងមិនពិតប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថាគ្មានអ្នកណាចោទលោកកំសុខាទេគឺលោកកំសុខាខ្លួនឯងបានរើសយកទោសមកដាក់ខ្លួនឯងវ៉ាន់សេគុនធាជូនព័ត៌មានការចោទប្រកាន់មកលើលោកកឹមសុខាថាធ្វើឬមានបំណងធ្វើបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលប្រៅអំពើហិង្សានោះគឺជាការមិនពិតទាល់តែសោះនេះគឺជាការលើកឡើងរបស់លោកអ៊ូចាន់រ៉ននៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃអាទិត្យសម្រាប់លោកអ៊ូចាន់រ៉នការចោទប្រកាន់បែបនេះអាចជាការបំភ្លើសបន្លំឬការយល់ច្រឡំឬការចោទច្រឡំនោះអតីតអ្នកតំណាងរាជអតីតគណបក្សសង្គ្រោះជាតិរូបនេះបានអះអាងថាទាំងប្រជាប្រដ្ឋខ្មែរនិងទាំងសហគមន៍អន្តរជាតិសុទ្ធតែបានតាមដានទាំងសកម្មភាពនិងសេចក្តីថ្លែងការណ៍នានារបស់លោកកឹមសុខាកន្លងមកគឺថាគ្មានអំពើហិង្សាបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលតតែសោះផ្ទុយទៅវិញលោកកឹមសុខាតែងតែណែនាំទាំងផ្ទៃក្នុងបកទាំងថ្លែងជាសាធារណៈដោយប្រកាន់យកនៅគោលការណ៍អហិង្សាមិនធ្វើបដិវត្តតែធ្វើការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ក
ក៏ប៉ុន្តែការលើកឡើងនេះមិនអាចធ្វើគណបកប្រជាជនកម្ពុជាដែលកំពុងតែដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នទទួលយកបាននោះទេលោកសុកអេសានអនុប្រធានគណបកកណ្ដាលអំណាចបានចេញមកបញ្ជាក់ថាករណីលោកកឹមសុខាគឺគ្មានអ្នកណាចោទក៏ទេតែលោកកឹមសុខាទៅវិញទេដែលបានបង្ហាញពីពីរដ្ឋភាពដោយខ្លួនឯងថាបានយកផែនការរបស់រដ្ឋាភិបាលអាមេរិកមកអនុវត្តផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាតាមគំរូនៅប្រទេសយូហ្គោស្លាវីនិងសេប៊ីសម្រាប់លោកសុកអេសាននេះគឺជាបទល្មើសដែលនាំឲ្យតុលាការចាត់នីតិវិធីបានស្របទៅតាមច្បាប់លោកកឹមសុខាប្រធានអតីតគណបក្សសង្គ្រោះជាតិត្រូវបានតុលាការក្រុងភ្នំពេញចាប់ប្រកាន់ពាក់ព័ន្ធទៅនឹងបទល្មើសក្បត់ជាតិហើយនៅពេលនេះលោកកំពុងស្ថិតក្នុងការឃុំខ្លួននៅក្នុងផ្ទះដើម្បីឲ្យតុលាការបន្តកិច្ចការស៊ើបអង្កេតតាមនីតិវិធីច្បាប់ក៏ប៉ុន្តែក្រុមនេតវិលោកកឹមសុខាបានប្រាប់ឲ្យដឹងថាមកដល់ពេលនេះដំណើរនីតិវិធីស៊ើបអង្កេតលើលោកកឹមសុខារបស់ចៅក្រមស៊ើបសួរស្រាវដំបូងរាជធានីភ្នំពេញមិនមានអ្វីវិវាទទៅមុខនោះទេគឺនៅត្រឹងនៅឡើយហើយដូច្នេះហើយពួកគេក្នុងចំណោមមេធាវីលោកកឹមសុខាចង់ឲ្យចៅក្រមស៊ើបសួរបិទបញ្ចប់ការស៊ើបអង្កេតនេះតទៅទៀតដោយឡែក4ថ្ងៃនៃយុទ្ធនាការឃោសនាបោះឆ្នោតក្រមប្រឹក្សាមានគណៈបក6បានធ្វើសកម្មភាពឃោសនាបោះឆ្នោតក្នុងនោះរួមមានគណៈបកប្រជាជនកម្ពុជាបានធ្វើសកម្មភាពប្រជុំជាមួយសមាជិកសមាជិកបកបេក្ខជនឈ្មោះចាក់មីក្រូផ្សព្វផ្សាយគោលនយោបាយនៅតាមទីស្នាក់ការបកក្នុងរាជធានីខេត្តចំនួន10ដដែលមានអ្នកចូលរួមសរុប5346នាក់បន្ទាប់មកមានគណបកឆន្ទៈខ្មែរគណបកសញ្ញាជាតិកម្ពុជាគណបកយុវជនកម្ពុជាបានធ្វើសកម្មភាពចោះផ្សព្វផ្សាយគោលនយោបាយនៅក្នុងខេត្តព្រះសីហនុគណបកខ្មែររួមរំជាតិបានធ្វើសកម្មភាពជួបប្រជុំចោះផ្សព្វផ្សាយគោលនយោបាយនៅក្នុងខេត្តកំពង់ស្ពឺនិងខេត្តក្រចេះហើយគណបកហ្វុនស៊ីប៉ិចបានធ្វើសកម្មភាពនៅក្នុងខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញដោយមានអ្នកចូលរួមសរុប20នាក់និងរដ្ឋជន២គ្រឿងដែលឡាយប្រយាកាសសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈនៅថ្ងៃទី4រយៈពេល4ថ្ងៃត្រូវបានធានាឲ្យការឃោសនាបានប្រព្រឹត្តទៅដោយរលូនគ្មានអំពើហិង្សានៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសជាងនេះមកតាមដានព័ត៌មានអន្តរជាតិវិញម្ដងស្ថានភាពហាក់កំពុងឡើងតានតឹងដល់កម្ពុជារវាងសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ង់បន្ទាប់ពីបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នៅក្នុងឆ្នាំ2015បន្ទាប់ពីបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចឡើងវិញលើអ៊ីរ៉ង់និងបន្ទាប់ពីបានបញ្ជូននាវាចម្បាំងជនហោះទម្លាក់គ្រាប់បែកទៅក្នុងតំបន់ឈូងសមុទ្រពែងកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រមាណខ្លាំងថាបើអ៊ីរ៉ង់ហ៊ានប្រយុទ្ធតទល់នឹងអាមេរិកអ៊ីរ៉ង់នឹងត្រូវរលីជាស្ថាពរគេនៅបន្តដឹងថាតើអាមេរិកហ៊ានសំពងអ៊ីរ៉ង់ដូចដែលអាមេរិកបានសំពងអ៊ីរ៉ាក់កាលពីឆ្នាំ2003ឬអត់ទេតែបើអាមេរិកសម្រេចសំពងអ៊ីរ៉ង់ណែននោះស្ថានភាពនឹងអាក្រក់ហើយមហន្តរាយខ្លាំងជាងសំពងអ៊ីរ៉ាក់ទៅទៀតពីបានយោបាយកំពុងតែបោកបក់រដ្ឋាភិបាលចម្រុះអូទ្រីដែលកើតចេញពីការផ្សំគ្នារវាងបក្សស្ដាំអភិរិយនិយមនិងបក្សស្ដាំជាតិនិយមជ្រុលរដ្ឋមន្ត្រីមកពីបក្សស្ដាំជាតិនិយមជ្រុលអាចនឹងបង្ខំចិត្តលាចេញពីតំណែងទាំងអស់បន្ទាប់ពីមេបក្សរបស់ខ្លួនត្រូវជាប់ក្នុងរឿងអាស្រូវមួយដល់ធ្ងន់ធ្ងរឯកសារវីដេអូលួចថតមួយទើបត្រូវបានបែកធ្លាយដែលក្នុងនោះមេបក្សស្ដាំជាតិនិយមជ្រុលបាននិយាយសន្យាថានឹងបើកផ្លូវវិនិយោគឲ្យក្រុមហ៊ុនរុស្ស៊ីបើសិនជារុស្ស៊ីជួយជ្រោមជ្រែងបាក់ខ្លួនឲ្យឈ្នះឆ្នោតយើងស្ដាប់មកពីស្រី
រដ្ឋាភិបាលចម្រុះអូទ្រីសដែលផ្សំឡើងដោយបកស្ដាំអភិរិយនិយមនិងបកស្ដាំជាតិនិយមជ្រុលត្រូវចែកផ្លូវគ្នាបន្ទាប់ពីបានចាប់ដៃគ្នាបានជាង1ឆ្នាំលោក Sebastian Kurz អធិការបតីអូទ្រីសបានប្រកាសថានឹងរៀបចំការបោះឆ្នោតមុនអាណត្តិនៅខែកញ្ញាខាងមុខខ្យល់ព្យុះបានចាប់ផ្ដើមបោកបក់នៅថ្ងៃទី17ឧសភាបន្ទាប់ពីមានវីដេអូមួយបានបែកធ្លាយវីដេអូដែលគេលួចថតបានដោយសម្ងាត់នៅក្នុងព្រះវិឡាមួយនៅលើកោះ Ibiza ប្រទេសអេស្ប៉ាញគេឃើញរូបលោក Heinz Christian Strache មេបក្សស្ដាំជានិយមជ្រុលនិងជាអនុអធិការបតីអូទ្រីសនិយាយទៅកាន់ស្ត្រីម្នាក់ដែលអះអាងថាខ្លួនជាមនុស្សស្និទ្ធនិងអ្នកមានអំណាចនៅរុស្ស៊ីមេបក្សស្ដាំជានិយមជ្រុលអូទ្រីសរូបនេះបានសន្យាជាមួយស្ត្រីនោះថាលោកនឹងធ្វើគ្រប់យ៉ាងដើម្បីបើកផ្លូវឲ្យរុស្ស៊ីវាយលុករកស៊ីនៅអូទ្រីសបើសិនជារុស្ស៊ីជួយជ្រោមជ្រែងបក្សរបស់លោកឲ្យឈ្នះឆ្នោតមិនត្រឹមតែប៉ុណ្ណោះលោកម្នាក់នេះបានលើកឡើងអំពីយុទ្ធសាស្ត្រវាយលុកនិងគ្រប់គ្រងបណ្ដាញផ្សព្វផ្សាយព័ត៌មានដោយគំរូដូចនៅហុងគ្រីគូកត់សម្គាល់ថាវីដេអូនេះប្រៀបបាននឹងដុំថ្មធ្លាក់ពីលើមេឃមកសង្កត់ពីលើប្រព័ន្ធនយោបាយអូទ្រីសភ្លាមៗលោក Heinz Christian Strache បានបង្ខំចិត្តលាលែងពីតំណែងជាអនុអធិការបតីលោក Sebastian Kurz អធិការបតីអូទ្រីសបានទីមទីឲ្យលោក Albert Kick រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងដែលជាអនុប្រធានគណៈបក្សស្ដាំជានិយមជ្រុលត្រូវតែចោះចេញពីតំណែងដែរដើម្បីបើកផ្លូវឲ្យមានការស៊ើបអង្កេតលើរឿងរ៉ាវវីដេអូនេះឲ្យមានដំណោះស្រាយនៅថ្ងៃច័ន្ទទី20ឧសភាគណៈបក្សស្ដាំជានិយមជ្រុលបានអះអាងថាបរដ្ឋមន្ត្រីមហាផ្ទៃរបស់ខ្លួនត្រូវគេដកចេញនោះរដ្ឋមន្ត្រីទាំង4ផ្សេងទៀតរបស់ខ្លួនក៏នឹងដើរចេញដូចគ្នាគូរំលឹកថានៅថ្ងៃអាទិត្យទី26ឧសភាខាងមុខនេះគឺជាថ្ងៃបោះឆ្នោតជ្រើសរើសសមាជិកសភាអឺរ៉ុបក្នុងចំណោមគណៈបកនយោបាយគេសង្កេតឃើញចលនាស្ដាំជាតិនិយមជ្រុលមានសន្ទុះកាន់តែខ្លាំងតាមរយៈការឃោសនាស្ដីពីបញ្ហាអសន្តិសុខបញ្ហាអន្តរប្រវេសន៍ជាដើមនៅអ៊ីតាលីនៅបារាំងឬនៅអាល្លឺម៉ង់ក្រុមបកស្ដាំជាតិនិយមជ្រុលនេះត្រូវបានគេសង្ស័យថាមានទំនាក់ទំនងជាមួយរុស្ស៊ីហើយបានទទួលជំនួយជាគំនិតយុទ្ធសាស្ត្រពីលោក Steve Bannon អតីតមនុស្សជំនិតរបស់លោក Donald Trump សម្រាប់អ្នកនយោបាយគាំទ្រអឺរ៉ុបក្រុមគណៈបក្សស្ដាំជាតិនិយមជ្រុលនេះគឺជាគ្រោះថ្នាក់ធំដល់សាមគ្គីភាពរបស់អឺរ៉ុបព្រោះក្រុមបក្សស្ដាំនិយមជ្រុលមានទំនោរជាតិនិយមបិទទ្វារហើយបំផុសគំនិតមនុស្សឲ្យស្អប់គ្នាទៅវិញទៅមកលោកស្រីអង់ហ្គេឡាមែកែលបានលើកឡើងថារឿងអាស្រូវវីដេអូនៅអូទ្រីសគឺជាមេរៀនមួយប្រាប់ទៅអ្នកនយោបាយទាំងអស់ឲ្យប្រុងប្រយ័ត្នកុំលក់ក្បាលឲ្យប្រទេសផ្សេងដែលគេចង់បំផ្លាញអឺរ៉ុបថ្នាក់ដឹកនាំប៉ាឡេស្ទីនបានធ្វើការអះអាងនៅថ្ងៃច័ន្ទម្សិលមិញថាភាគីប៉ាឡេស្ទីនមិនត្រូវបានគេអញ្ជើញឲ្យទៅចូលរួមការពិគ្រោះយោបល់ស្ដីពីសន្និសីទសេដ្ឋកិច្ចដែលគ្រោងទុកនៅខែក្រោយនេះក្នុងក្របខ័ណ្ឌនៃផែនការសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលសន្យាដោយលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំឡើយនុយបេណេដាជូនព័ត៌មាននេះសេតាវិមានប្រធានាធិបតីអាមេរិកបានជូនដំណឹងកាលពីថ្ងៃអាទិត្យមុនថាខ្លួននឹងរៀបចំរួមគ្នាជាមួយប្រទេសបារ៉ែនសន្និសីទមួយដែលនឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី25និង26មិថុនាខាងមុខស្ដីពីទិដ្ឋភាពសេដ្ឋកិច្ចនៃផែនការសន្តិភាពអាមេរិកដែលគេទន្ទឹងរង់ចាំជាយូរពេលមកហើយពាក់ព័ន្ធនឹងបញ្ហានេះអគ្គលេខាធិការអង្គការរំដោះប៉ាឡេស្ទីន OLP បានថ្លែងថាប៉ាឡេស្ទីនកំពុងទទួលដំណឹងអ្វីឡើយពីសម័យប្រជុំនៅប្រទេសបារ៉ែននៅក្នុងសេចក្តីជូនដំណឹងមួយរបស់ខ្លួនប៉ាឡេស្ទីនអះអាងថាខ្លួនពុំបានបង្គាប់ឲ្យភាគីណាមួយធ្វើការចរចាក្នុងនាមរបស់ប៉ាឡេស្ទីនដែរប៉ាឡេស្ទីនបានធ្វើពិភាក្សាជាមួយរដ្ឋបាលអាមេរិកជាយូរពេលមកហើយ
គឺចាប់តាំងពីលោកប្រធានាធិបតីអាមេរិកដូណាល់ ត្រាំបានធ្វើការទទួលស្គាល់ទីក្រុងយេរូសាឡឹមថាជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលតាំងពីខែធ្នូឆ្នាំ2017មកភាគខាងកើតទីក្រុងយេរូសាឡឹមដែលប៉ាឡេស៊ីនបានចាត់ទុកជារដ្ឋធានីរបស់ប៉ាឡេស៊ីនហើយប៉ាឡេស៊ីនក៏ពុំសូវចាប់អារម្មណ៍អ្វីដែរនៅលើផែនការសន្តិភាពរបស់អាមេរិកលោកជេកូស្នែទីប្រឹក្សានាយកគណៈប្រសាររបស់លោកប្រធានាធិបតីត្រាំវិញដែលទទួលបន្ទុកតាមបីថ្ួយបានសម្ដែងដល់កិច្ចព្រមព្រៀងចុងក្រោយរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនបានប្រកាសឲ្យដឹងថាខ្លួននឹងលើកបង្ហាញបញ្ហានេះនៅពេលឆាប់ៗខាងមុខលោកគូស្នែដែលពីពេលមុនធ្លាប់និយាយថាសម្ដែងទាំងឡាយរបស់លោកប្រហែលជាត្រូវលើកបង្ហាញនៅថ្ងៃក្រោយបុណ្យរ៉ាម៉ាដងរួចរាល់គឺនៅដើមខែមិថុនាខាងមុខលោកគូស្នែក៏បានសន្យាថាដែរដំណោះស្រាយថ្មីថ្មីទៀតតែលោកប៉ាឌីសៃតមិននិយាយដែរអំពីដំណោះស្រាយដែលទទួលស្គាល់រដ្ឋប៉ាឡេស្ទីនទទួលស្គាល់ប្រទេសប៉ាឡេស្ទីនជារដ្ឋអធិបតេយ្យសេចក្តីថ្លែងការណ៍ដែលត្រូវបានរៀបចំឡើងរួមគ្នាជាមួយនឹងអាញាធរទីក្រុងម៉ាណាម៉ាប្រទេសបារ៉ែនមានឈ្មោះថាពីសន្តិភាពឆ្ពោះទៅរកវឌ្ឍនភាពដែលប្រមូលផ្ដុំដោយថ្នាក់ដឹកនាំនៃបណ្ដារដ្ឋាភិបាលជាច្រើនប្រទេសសង្គមស៊ីវិលក៏ព្រមទាំងពិភពកិច្ចការចំនួនផងដែរដូចមានប្រធានាធិបតីអាមេរិកនៅក្នុងសេចក្តីជូនដំណឹងរួមគ្នាមួយជាមួយប្រទេសបារ៉ែនបានវាយតម្លៃថាគឺជាឱកាសដ៏កម្រមួយក្នុងការចែករំលែកគ្នានូវគំនិតការពិភាក្សាអំពីយុទ្ធសាស្ត្រនិងការជួយជំរុញដល់ការវិនិយោគក៏ព្រមទាំងគំនិតផ្ដួចផ្ដើមសេដ្ឋកិច្ចប្រកបដោយសក្តានុពលដែលអាចជំរុញដល់លទ្ធភាពក្នុងការបោះជំហានឆ្ពោះទៅរកកិច្ចព្រមព្រៀងសន្តិភាពមួយក៏ប៉ុន្តែប៉ាឡេស្ទីនវិញយល់ឃើញថាការផ្ដល់ហិរញ្ញវត្ថុឲ្យដល់ប៉ាឡេស្ទីននាពេលនេះគឺដើម្បីចង់បំបាត់មាត់ប៉ាឡេស្ទីនឲ្យសុខចិត្តទទួលយកការកាន់កាប់របស់អ៊ីស្រាអែលនៅក្នុងដែនដីជាបន្តទៅទៀតតាមតន្ទឹមនឹងសង្គ្រាមពាណិជ្ជកម្មរវាងចិននិងអាមេរិកវិញនៅសហរដ្ឋអាមេរិកក្រុមហ៊ុន Google បានប្រកាសឲ្យដឹងនាថ្ងៃទី19ឧសភាពីគម្រោងផ្ជួសកិច្ចសហប្រតិបត្តិការជាមួយក្រុមហ៊ុន Huawei ផ្ទាំងទីបរបស់ក្រុមហ៊ុន Google ផ្ដោតសំខាន់ទៅលើប្រព័ន្ធ Android ដែលកំពុងបំពាក់នៅក្នុង smartphone ភាគច្រើនលើលោកក្នុងនោះក៏មាន Huawei មួយដែរវិធានការរបស់ Google ចំពោះ Huawei គឺបិទទ្វារមិនអោយអតិថិជនរបស់ Huawei បន្តប្រើប្រាស់កម្មវិធី Google ដូចយ៉ាង Gmail Google Map និងបន្តសម័យលើប្រព័ន្ធ Android ការសម្រេចរបស់ក្រុមហ៊ុន Google នៅពេលនេះបានធ្វើឡើងបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកត្រាំបានចេញក្រឹត្យមួយហាមក្រុមហ៊ុនទ្រព្យមនីគមអាមេរិកមិនអោយបន្តធ្វើជំនួញជាមួយក្រុមហ៊ុនទ្រព្យមនីគមបរទេសដែលបង្កហានិភ័យដល់សន្តិសុខជាតិអំពីផលវិបាកនៃសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសមហាអំណាចសេដ្ឋកិច្ចពិភពលោកទាំងពីរមិនមែនប៉ះពាល់តែទៅលើប្រទេសទាំងពីរនោះទេសហគ្រាសអឺរ៉ុបអនឯណោះវិញក៏កំពុងតែជាប់នៅក្នុងគំនិតនៃសង្គ្រាមពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកនេះដែរសង្គ្រាមពាណិជ្ជកម្មដែលបានជះផលប៉ះពាល់យ៉ាងខ្លាំងក្លាទៅលើប្រធានសេដ្ឋកិច្ចនិងការនាំចេញផលិតផលទៅអាមេរិកនេះបើយោងតាមការវិនិច្ឆ័យរបស់សភាពាណិជ្ជកម្មអឺរ៉ុបនៅក្នុងប្រទេសចិនកាលពីថ្ងៃច័ន្ទនួយបេណេដាតជូនព័ត៌មានទស្សនា
ការប្រជុំមុខងាររវាងទីក្រុងប៉េកាំងនិង Washington នៅទីបំផុតពុំបានផ្ដល់អំណាចផលដល់សហគ្រាសអឺរ៉ុបឡើយនិងផ្ទុយពីការនឹកសង្ឃឹមរបស់ពួកគេនៅមុនពេលជម្លោះរវាងអាមេរិកនិងចិននេះបើគេជឿទៅលើលទ្ធផលនៃការសិក្សាប្រចាំឆ្នាំមួយរបស់សហភាពពាណិជ្ជកម្មអឺរ៉ុបលោកស្រី Shakhla Krul ដែលជាអនុប្រធានសភាពាណិជ្ជកម្មអឺរ៉ុបបានកត់សម្គាល់ឃើញថានៅនាបច្ចុប្បន្ននេះភាពតានតឹងពាណិជ្ជកម្មរវាងអាមេរិកនិងចិនត្រូវបានគេមើលឃើញថាជាកត្តាមួយនៃភាពមិនច្បាស់លាស់ថែមទៀតសម្រាប់បរិយាកាសក្នុងកិច្ចការជំនួញយោងតាមការសិក្សាទៅដែរចំនួនពាណិជ្ជកម្មគឺជាការខ្វល់ខ្វាយដ៏ចម្បងរបស់សហភាពអឺរ៉ុបដែលរកស៊ីនៅក្នុងប្រទេសចិនបន្ទាប់ពីសេដ្ឋកិច្ចចិនបានធ្លាក់ចុះជាការសិក្សាមួយដែលត្រូវបានធ្វើឡើងនៅខែមករាមុននៅក្នុងពេលដែលចិននិងអាមេរិកមានភាពតានតឹងពាណិជ្ជកម្មរវាងគ្នាភាពតានតឹងពាណិជ្ជកម្មរវាងចិននិងអាមេរិកបានកើនឡើងជាថ្មីទៀតនៅដើមខែឧសភាដោយហេតុប្រទេសទាំងពីរនេះបានដំឡើងពន្ធរៀងៗខ្លួននៅដើមឆ្នាំនេះសហភាពអឺរ៉ុប1ភាគ4ដែលរកស៊ីនៅក្នុងប្រទេសចិនបានត្អូញត្អែរថាសហភាពរបស់ខ្លួនត្រូវប៉ះពាល់យ៉ាងខ្លាំងដោយសារអាមេរិកបានដំឡើងពន្ធទៅលើផលិតផលចិនផលិតផលរបស់សហភាពអឺរ៉ុបជាច្រើនដែលផលិតនៅក្នុងប្រទេសចិនត្រូវបាននាំចេញទៅទូទាំងពិភពលោកនៅខណៈនេះសហភាពអឺរ៉ុបមួយចំនួនតូចប្រមាណជា 6% បានចាប់តាមរឺរុះទីកន្លែងរបស់ខ្លួនចេញពីប្រទេសចិនដើម្បីលើកទៅដាក់ទីតាំងនៅកន្លែងផ្សេងទៀតជាវិញពីកដាក់ទុនកម្មសេដ្ឋកិច្ចអាមេរិកឬក៏កំពុងតែប្រុងប្រៀបផយដែរដើម្បីរុះរើសហគ្រាសរបស់ខ្លួននៅពេលខាងមុខជាអាចទៅកាន់តំបន់អាស៊ីឬទៅនៅអឺរ៉ុបសហគ្រាសអឺរ៉ុបបានសម្ដែងការសោកស្ដាយចំពោះការដំឡើងពន្ធអាមេរិកទៅលើសហគ្រាសចិននិងអះអាងថាជាបញ្ហាដ៏សំខាន់ដែលត្រូវតែរកដំណោះស្រាយឲ្យទាល់តែបានទោះបីជាមានឧបសគ្គយ៉ាងណាក្ដីប្រទេសចិននៅតែជាទិសដៅមួយក្នុងចំណោមទិសដៅដ៏សំខាន់3នៅលើពិភពលោកសម្រាប់ការធ្វើវិនិយោគនាអនាគតកាលនេះបើយោងតាមការសាកសួររបស់សហគ្រាសចំនួន 62% ដែលជាតួលេខមួយកើនឡើងបន្តិចថែមទៀតបើធៀបទៅនឹងរបាយការណ៍មួយកាលពីឆ្នាំទៅមិញរីឯសហគ្រាសអឺរ៉ុបចំនួន 56% ក៏មានគម្រោងអភិវឌ្ឍនៅលើសកម្មភាពពាណិជ្ជកម្មរបស់ពួកគេដែរនៅក្នុងប្រទេសចិននាឆ្នាំនេះនៅក្នុងប្រទេសអេស៊ីបជនសង្ស័យជាក្រុមជីហាតចំនួន12នាក់ត្រូវបានសម្លាប់នៅក្នុងប្រទេសអេស៊ីបនាថ្ងៃច័ន្ទនេះបើតាមការគូបញ្ជាក់ពីរដ្ឋមន្ត្រីមហាផ្ទៃអេស៊ីបការសម្លាប់ក្រុមជនសង្ស័យជាជីហាត12នាក់នេះបានធ្វើឡើងនៅមួយថ្ងៃក្រោយពីភារកម្មបំផ្ទុះគ្រាប់បែកនៅក្បាលរថយន្តក្រុងទីឈរមួយគ្រឿងដែលបានដាក់ឲ្យមនុស្ស17នាក់រងរបួសក្នុងនោះក៏មានភ្ញៀវទីឈរផងដែរអតីតតារាកំប្លែងដែលជាប់ឆ្នោតជាប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានសម្បត្តិចូលកាន់តំណែងជាផ្លូវការហើយនៅថ្ងៃច័ន្ទក្នុងវ័យត្រឹមតែ41ឆ្នាំលោក Zelensky គឺជាប្រធានាធិបតីទី6នៃប្រទេសអ៊ុយក្រែនក្រោយពីបានឈ្នះឆ្នោតយ៉ាងភ្លុកទឹកភ្លុកដីលើអតីតប្រធានាធិបតីអ៊ុយក្រែនលោក Petro Poroshenko កាលពីថ្ងៃទី21មេសាកន្លងមកជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប
94.5MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែរក្នុងនោះរួមមានដំបងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធាសុគន្ធានឹងលើកឡើងអំពីតើអ្នកនយោបាយខ្មែរគួររៀននិងចងចាំអ្វីខ្លះពីទិវាជាតិនៃការចងចាំបន្តមកទៀតគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនាងនឹងបានស្ដាប់គុតគុនធីរ៉ាលើកឡើងអំពីស្ថានភាពនិងអាក្រក់ហើយមហន្តរាយខ្លាំងជាងនៅអ៊ីរ៉ាក់បើសិនជាអាមេរិកសម្រេចសម្ពងអ៊ីរ៉ង់នៅក្នុងនីតិទស្សនៈសារព័ត៌មាននៅព្រឹកនេះរៀបចំជូនដោយវ៉ាន់សុគន្ធានិងចុងក្រោយនៃនីតិបទយូហ្គារៀបចំជូនដោយអឹមណាវិនណាវិននឹងលើកឡើងអំពីលោកហឹមរតនាអ្នកបង្ហាត់ឆ្កែដល់កម្រនៅកម្ពុជាបានផ្អាកសកម្មភាពក្រោយជួបគ្រោះថ្នាក់ចរាចរណ៍ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដោយរៀងរាល់ឆ្នាំដែរនៅថ្ងៃទី20ខែឧសភាម្សិលមិញនេះគណបកប្រជាជនកម្ពុជានៃរាជធានីភ្នំពេញបានប្រារព្ធទិវាជាតិនៃការចងចាំនៅមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជាតិឯកភូមិខាងត្បូងទីក្រុងភ្នំពេញដោយមានការសម្ដែងសិល្បៈធ្វើត្រាប់តាមសកម្មភាពកាប់សម្លាប់របស់ពួកខ្មែរក្រហមទៅលើប្រជាជនក្នុងរបបកម្ពុជាប្រជាធិបតេយ្យក្នុងគណៈដែរកម្ពុជាក្នុងគណៈដែរបច្ចុប្បន្ននយោបាយអ្នកនយោបាយខ្មែរមិនទាន់ត្រូវរលគ្នាអ្នកវិភាគនិងអ្នកខ្លំមើលសង្គមអំពីនេះឲ្យពួកគេរៀនពីមេរៀននិងចងចាំនៅអ្វីដែលបានកើតឡើងនៅក្នុងរបបខ្មែរក្រហមដើម្បីធ្វើយ៉ាងណាកុំឲ្យមានទិវានៃការចងចាំនៅកម្ពុជាជាលើកទី2តទៅទៀតនេះសូមស្ដាប់សេក្រារីការដែលរៀបចំជូនដោយវ៉ាន់សុគន្ធាដូចតទៅលោកបណ្ឌិតកន្ធាអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយយើងមើលទីវានេះគឺមែនតែនដើមចមចេញពីរបបប្រល័យពូជសាសន៍ខ្មែរក្រហមដែលនាំទៅដល់ការកាប់សម្លាប់ប្រជាពលរដ្ឋខ្មែររាប់លានអ្នកអញ្ចឹងទេនេះគឺជាមេរៀនប្រវត្តិសាស្ត្រដ៏សំខាន់មួយដែលអ្នកនយោបាយខ្មែរទាំងអស់ត្រូវចងចាំកុំចេះតែនាំគ្នាសាកល្បងនៅមនោគមវិជ្ជាឬក៏សាកល្បងនៅនយោបាយណាមួយដែលនាំភ័យអន្តរាយដល់ប្រជាពលរដ្ឋដល់ជាតិខ្លួនឯងអញ្ចឹងទេយើងឃើញសោកនាដកម្មប្រវត្តិសាស្ត្រដែលមានកន្លងហើយនេះគឺជាមេរៀនដ៏ជូចចត់ជាមេរៀនដែលយើងត្រូវចងចាំទាំងអស់គ្នាជាពិសេសគឺអ្នកនយោបាយនោះឯងហើយយើងជឿថាការស្លាប់របស់ប្រជាពលរដ្ឋខ្មែរកុំឲ្យពួកគាត់ស្លាប់ដោយអត់ន័យព្រោះការស្លាប់នេះវាច្រើនពេកហើយអញ្ចឹងគឺត្រូវយកការស្លាប់របស់គាត់ជាការចងចាំមួយហើយតម្រង់ទិសនយោបាយធ្វើយ៉ាងម៉េចបញ្ជិះនៅសោកនាដកម្មដែលស្លាប់កើតមានពីអតីតកាលហ្នឹងកុំឲ្យកើតមានតទៀតត្រូវតែតម្កល់ផលប្រយោជន៍ជាតិអាយុជីវិតប្រជាពលរដ្ឋជាធំសុំកុំដើម្បីអំណាចដើម្បីនយោបាយរបស់ខ្លួនធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខទឹកភ្នែកគ្មានទីបញ្ចប់នោះបាទចំណែកលោកស៊ុនបុនស័កអ្នកឯកទេសខាងសិទ្ធិមនុស្សកម្ពុជាវិញសម្រាប់ជាប្រវត្តិសាស្ត្រខ្មែរយើងគឺថាបើកាលណាយើងចាត់ទុកនៅថ្ងៃ20ឧសភាជាទិវាចងចាំចឹងហើយបានសេចក្តីថាជាទិវាដែលនៅប្រឡងមកគឺប្រជារាជាណាចក្រកម្ពុជាបានសាងកំហុសប្រទេសកម្ពុជាបានសាងកំហុសដូច្នេះបើកាលណាយើងចងចាំថ្ងៃហ្នឹងដូចជាថ្ងៃចងចាំព្រោះតែអំពើហិង្សាអញ្ចឹងយើងចាត់ទុកថ្ងៃនេះជាថ្ងៃកំហុសហើយជាថ្ងៃដែលគួរជៀសវាងកុំឲ្យមានកំហុសចឹងតទៅទៀតបាទកុំឲ្យមានថ្ងៃទិវាចងចាំជ្រើសទី2បាទព្រមដែរកុំឲ្យមានទិវាចងចាំបន្តទៀតបើកថាសាងកំហុសក៏ចងចាំសាងកំហុសក៏ចងចាំតែគេថាម៉េចមនុស្សតែខំម្ដងចិត្តតែមានឱកាសទី2បាទក៏ប៉ុន្តែបើកថាខុសទី3តទៀតគេលែងមានឱកាសចងលែងមានឱកាសធ្វើតទៀតបានតែវាអស់ឱកាសហ្មងវាថាដួលហ្មងមែនទេចឹងបើឡែកលោកបណ្ឌិតឈុតបន្ថងមន្ត្រីស្រាវជ្រាវផ្នែកថ្មីតំណងវប្បធម៌អប់រំនិងទេសចរនៃរាជបណ្ឌិតសភាកម្ពុជាវិញយល់ឃើញបែបនេះជាការពិតការចងចាំវាមិនមែនជារកតែទៅបី
ថាអ្វីដែលយើងចង់ចាំនោះជារឿងល្អឬក៏រឿងអាក្រក់រឿងស្អុយក៏ដោយការចង់ចាំគឺជារឿងមួយគួរតែធ្វើហើយដើម្បីឲ្យចង់ចាំឲ្យច្បាស់នោះត្រូវតែយើងរំលឹកប្រវត្តិសាស្ត្ររឿងរ៉ាវព្រឹត្តិការណ៍ដែលកើតឡើងនឹងថាតើមូលហេតុអីខ្លះបានជានាំឲ្យមានអតីតកាលដែលមិនល្អដែលយើងហៅថារបបកម្ពុជាលើសៃដែលមានអំពើឃោរឃៅការសម្លាប់មនុស្សរហូតដល់ស្លាប់អស់រាប់លានទៅដល់ធ្វើឲ្យកម្ពុជាគេធ្លាក់ទៅដល់កម្រិតសូន្យហ្នឹងយើងត្រូវតែនាំគ្នាទទួលស្គាល់ទាំងអស់គ្នាថាមូលហេតុអីអញ្ចឹងការចងចាំនេះវាមានន័យថាយើងទាំងអស់គ្នាត្រូវចាំថាហេតុអីបានវាកើតហើយខ្ញុំឲ្យស្មារតីឬក៏គំនិតឬក៏រូបភាពឬក៏ជាទម្រង់ដឹកនាំបែបកម្មវិធីជាធិបតីហ្នឹងវាកើតឡើងបន្តទៀតលោកឈុតមន្តងបន្តថាបាទហើយដើម្បីឲ្យវាកើតឡើងខ្ញុំបានបញ្ជាក់ខាងដើមទៅទៅរកមូលហេតុឲ្យឃើញថាមូលហេតុអីព្រោះយើងគ្រាន់តែចងចាំចងចាំហើយយើងមិនបានរំលឹកទៅដល់មូលហេតុពុកខែដែលនាំឲ្យមានរបបកម្មវិធីសេដ្ឋកិច្ចហ្នឹងចឹងការចងចាំនេះក៏វាមិនទៅមានន័យទៅទីដែរកន្លែងនេះខ្ញុំចង់និយាយថាតាមនយោបាយចំនួនថ្មីនៃដែលប្រកបពីរបបកម្មវិធីសេដ្ឋកិច្ចហ្នឹងត្រូវតែពំដៅជាន់ឋានឬស្អីដែលអាក្រក់នៅក្នុងរបបមុនប៉ុន្តែយើងអាចជាន់បានគឺជាន់បានស្អីដែលល្អហើយយើងនឹងបន្តធ្វើឲ្យមានការអភិវឌ្ឍថ្មីៗកាន់តែប្រសើរជាងរបបមុនទៀតតែនោះគឺជាខ្លឹមសារសម្រាប់ខ្ញុំដែលគិតថាការចងចាំនេះគឺគួរតែចងចាំលោកសុនសាចង់មានន័យចឹងមានន័យថាបើសិនជាថ្ងៃ20ឧសភាគឺជាថ្ងៃចងចាំព្រោះថាជាថ្ងៃកំហឹងជាថ្ងៃដែលនរណាមួយខ្មែរកំហឹងបានប្រព្រឹត្តខុសអញ្ចឹងបើយើងចាំចឹងហើយយើងចងជាប្រវត្តិសាស្ត្រយើងចាំទុកចឹងទៅក៏មិនមានចឹងតរទៀតដើម្បីកុំឲ្យមានថ្ងៃឲ្យចងចាំតរទៀតទៅយើងធ្វើចឹងទៅបាទក៏ប៉ុន្តែបើកណៃយើងទៅបន្តខ្វាយឈ្នះឈ្លោះគ្នាហើយបង្កើតនៅព្រឹត្តិការណ៍អានេះហង្សានយោបាយដល់ពេលរយៈពេលកន្លងផុតទៅហើយតាំងបង្កើតតាទីនីចងចាំឲ្យតទៀតដែរព្រោះណាឈ្នះចាំមកលេងតែអញ្ចឹងឯវ៉ាន់បាទបង្កើតទេបាទដូច្នេះបើកណាចងចាំថ្ងៃ20ឧសភាហើយឆ្នាំប្រមាណហ្នឹងហើយគឺថាយើងគួររៀនសូត្រថ្ងៃហ្នឹងហើយគុំបង្កើតតែថ្ងៃហង្សាដើម្បីតែចងចាំតទៅទៀតខ្ញុំសូមបួងសួងមិនឲ្យមាននៅកម្ពុជាអញ្ចឹងតទៅទៀតទេបាទសម្រាប់អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយវិញលោកបណ្ឌិតកិនភីលើកឡើងថាដើម្បីជៀសវាងការដើរជាន់ដានចាស់ពីអតីតកាលនយោបាយខ្មែរគួរតែគិតពីឯកភាពជាតិនិងផលប្រយោជន៍របស់ជាតិឲ្យជាធំមែនទេគឺគាត់គួរតែនាំគ្នាគិតអំពីឯកភាពជាតិគិតអំពីផលប្រយោជន៍ជាតិពីព្រោះថ្ងៃ20ឧសភាក្តីឬក៏សោកនាដកម្មដែលផ្សេងទៀតដែលថាថ្ងៃនេះយើងយកសម្រាប់ជាការចងចាំអញ្ចឹងទេយើងត្រូវតាមប្រវត្តិសាស្ត្រដែលពីអតីតកាលហើយបានច្រើនការដែលខ្មែរបែកបាក់គ្នាគឺមិនដែលនាំមកនៅស្រីសពនាំមកនៅភាពរីចម្រើនសម្រាប់ប្រទេសជាតិទេអញ្ចឹងទេយើងឃើញថ្មីនេះនយោបាយរបស់បេតកណបប្រឆាំងសង្គ្រោះជាតិនឹងគាត់អំពាវនាវបែបនេះអំពាវនាវបែបនោះដើម្បីឲ្យមានការផ្ដួលរំលំរបបដឹកនាំសពថ្ងៃឬក៏រដ្ឋាភិបាលសពច្បាប់សពថ្ងៃជាដើមនេះគឺជាការនាំទៅដល់ការដើរចន្ទដានប្រវត្តិសាស្ត្រយើងឃើញថាឆ្នាំ1970នៅពេលដែលលន់នល់រៀបចំធ្វើរដ្ឋប្រហារតម្លាក់សម្ដេចទៅអាហ្នឹងក៏ផ្ដើមចេញរបៀបចឹងរបៀបគេហៅថាទុកចិត្តមហាអំណាចខាងក្រៅហើយបង្កើតបង្កភ្លើងសង្គ្រាមស៊ីវិលផ្ទៃក្នុងខ្លួនឯងចុងក្រោយមកនាំទៅដល់របបប្រល័យពូជសាសន៍និងបន្តមកទៀតមានការអន្តរាគមន៍របស់បរទេសអីមកនៅក្នុងស្រុកខ្មែរលោកកឹងភៀបញ្ជាក់បន្ថែមថាគឺដោយសារតែនយោបាយខ្មែរនេះឯងហ្នឹង
ដែលមិនយល់អំពីតម្លៃឯកភាពជាតិដែលមិនយល់អំពីតម្លៃអធិបតេយ្យជាតិដែលចេះតែនាំគេចង់បានអំណាចពេលទៅស្អីក៏ហ៊ានធ្វើដែរបាទខ្ញុំយល់ថាមានតែការអង្គុយក្នុងដំបូលគ្រួសារខ្មែរក្រោមដំបូលរដ្ឋធម្មនុញ្ញក្រោមលោកព្រះមហាក្សត្រយើងទៅគឺយើងអាចដោះស្រាយបញ្ហាខ្មែរបានហើយជាទូទៅយើងឃើញថាយើងបញ្ចប់សង្គ្រាមស៊ីវិលកន្លងមកនេះក៏មិនមែនដោយសារតែបរទេសនេះគឺចុងក្រោយគឺជានយោបាយរបស់ខ្មែរដែលយើងត្រូវដោះស្រាយដើម្បីបញ្ចប់សង្គ្រាមស៊ីវិលអញ្ចឹងទេបញ្ហាខ្មែររឿងរបស់ខ្មែរគឺមានតែខ្មែរនេះដែលអាចដោះស្រាយគ្នាបានបរទេសគឺក្រៅតែអំពីការធ្វើឲ្យយើងមើលមុខគ្នាទៅខាងតែមិនត្រង់ទៅគឺគេអត់ជួយអីទេព្រោះគេគិតពីប្រយោជន៍គេឧទាហរណ៍ដោយសហរដ្ឋអាមេរិកថាដូចជាមានជំហរគ្រប់គ្រងបពប្រឆាំងព្រោះសហរដ្ឋអាមេរិកគាត់មានទំនាក់ទំនងមិនសូវល្អជាមួយចិនខណៈដែលរដ្ឋាភិបាលមានទំនាក់ទំនងល្អជាមួយចិនអញ្ចឹងយើងឃើញរបៀបគាត់ហ្នឹងគឺរបៀបយើងឲ្យយើងហ្នឹងឆ្លោះគ្នាតែម្ដងអាហ្នឹងគឺយើងត្រូវដឹងបាទលោកមនិធិបន្ទងវិញក៏ឲ្យតម្លៃខ្លាំងលើការឯកភាពជាតិនិងសាមគ្គីភាពផងដែរក្នុងការជៀសវាងការដើរជាន់ដានចាស់ក្នុងអតីតកាលព្រោះបញ្ហានៃកម្ពុជាកន្លងមកកាលឡើងដោយសារតែការបែកបាក់គ្នាមូលហេតុមួយចំនួនក្នុងចំណោមមូលហេតុទីក្រៅហ្នឹងគឺខ្មែរយើងអត់សាមគ្គីភាពគ្នាយើងមានការបែកបាក់គ្នាហើយយើងមានសង្គ្រាមស៊ីវិលហើយទន្ទឹមនឹងយើងឈានទៅដល់សង្គ្រាមស៊ីវិលហ្នឹងក៏បរិបទនយោបាយអន្តរជាតិបាទបរិបទនយោបាយតំបន់ហ្នឹងក៏ជំរុញឲ្យមានការបែកបាក់គ្នាយ៉ាងដែរបាទអញ្ចឹងវាទាំងខ្លួនយើងផងនិងបរិបទនយោបាយនៅក្នុងតំបន់និងពិភពលោកក្នុងពិសេសគឺសម័យស្ទីមវិលទទួលយើងបែកបាក់គ្នាហើយកាលណាបរិបទហ្នឹងវាមកដល់ហើយក៏សិនជាយើងបដាលខ្លួនយើងទៅតាមបរិបទហ្នឹងទៀតយើងមិនខំតិចយើងមិនខំពិសេសហ្នឹងអាការបែកបាក់ហ្នឹងវាទៅកាន់តែលឿននិងកាន់តែខ្លាំងលោកឈុតបន្ថងបន្ថែមថាយ៉ាងនេះខ្ញុំមើលឃើញថាប្រសិនបើអ្នកនយោបាយអ្នកដឹកនាំជំនាន់ក្រោយៗលោកអានប្រវត្តិសាស្ត្រលោកស្ដាប់រឿងអស់ហ្នឹងហើយជាពិសេសខ្ញុំជឿថាអ្នកនយោបាយយើងនៅក្នុងសម័យបច្ចុប្បន្ននេះគាត់តែបានឆ្លងកាត់អញ្ចឹងហើយជាលោកយល់ច្បាស់ហើយលោកមិនគិតកុំឲ្យកម្មវិធីរបស់យើងធ្លាក់ទៅក្នុងរបបរបៀបនឹងទៀតបាទបាទគាត់គាត់យល់នឹងច្រើនប៉ុន្តែវាជាបញ្ហាដែរក្នុងការអ្វីខ្លះអ្នកដែលឆ្លប់ឆ្លងកាត់ហ្នឹងបើសិនជាមិនបានយកចិត្តទុកដាក់មិនបានទុកទេក្នុងការវាធម្មតាបទពិសោធន៍ដែលយើងយកពីសម័យមុនហ្នឹងយើងមានទាំងពីរគឺមានទាំងបទពិសោធន៍ល្អនិងបទពិសោធន៍មិនល្អហើយបើសិនយើងមិនបានទុកស្កាត់យើងមិនបានបញ្ជាក់នៅការដឹកនាំការគ្រប់គ្រងបច្ចុប្បន្នទេវាមិនអាចថាស្មារតីឬក៏លំសាទៀតវាអាចលងឲ្យវាជ្រៀតចូលក្នុងភាគរយណាមួយទៅក៏ជារឿងមិនល្អដែរយើងគួរតែជៀសវាងឲ្យបានបាទបើទោះបីជាយ៉ាងណាក៏ដោយលោកបណ្ឌិតកន្ធភាបានឲ្យយោបល់ទៅកាន់អ្នកនយោបាយកម្ពុជាឲ្យមានការប្រុងប្រយ័ត្នជាមួយនឹងការសេពគុកជាមួយនឹងមហាអំណាចណាមួយព្រោះកន្លងមកសង្គ្រាមនៅកម្ពុជាក៏កើតឡើងដោយសារតែមនោគមវិជ្ជាបរទេសបន្ថែមទៅលើការបែកបាក់ផ្ទៃក្នុងខ្លួនឯងខ្ញុំគិតថាទាំងមហាអំណាចទាំងមនោគមវិជ្ជានយោបាយគឺយើងគួរតែមានការប្រុងប្រយ័ត្នពីព្រោះយើងដឹងថាមហាអំណាចណាក៏ដោយជាតែងតែគិតអំពីផលប្រយោជន៍គេគេតែងតែយកប្រទេសតូចៗជាឆ្នាំជាក្របអបនយោបាយដើម្បីសម្រាប់គោលដៅភូមិសាស្ត្រនយោបាយឬក៏ផលប្រយោជន៍ខាងផ្នែកសេដ្ឋកិច្ចខាងផ្នែកយុទ្ធសាស្ត្ររបស់ពួកគេអញ្ចឹងទេទាំងអ្នកនយោបាយដែលមានអំណាចក្នុងដៃទាំងអ្នកនយោបាយប្រឆាំងអ្នកទាំងអស់គ្នាគឺត្រូវតែមានក
ការគិតពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយអំពីផលវិបាកនានាដែលអាចកើតមានឡើងប្រសិនបើយើងពឹងផ្អែកទៅលើមហាអំណាចណាមួយដើម្បីដណ្ដើមអំណាចក្តីដើម្បីការពារអំណាចក្តីពីព្រោះយើងត្រូវចងចាំថាប្រទេសណាក៏ដោយគេគិតពីផលប្រយោជន៍គេមិនមែនសុទ្ធតែជួយយើងឲ្យសុទ្ធតែចិត្តដែលយើងគ្មានផលប្រយោជន៍គេនោះទេអញ្ចឹងគឺត្រូវប្រយ័ត្នជាពិសេសគឺកុំនាំដល់សង្គ្រាមស៊ីវិលកើតមាននៅក្នុងប្រទេសកម្ពុជាតទៀតលំមយើងឆ្អែតហើយពីព្រោះតាំងពីឆ្នាំ70មករហូតដល់ឆ្នាំ1998នេះគឺជាមេរៀនជាចាប់ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋខ្មែរអញ្ចឹងជៀសវាងមែនតើការសេពគុកដែលនាំដល់ភ័យអន្តរាយសម្រាប់សុខទេបាទកម្មវិធីនេះសហការឧបត្ថម្ភដោយអាសត់កាលសតិនកាលសតិនជាអាសត់មានបំបត្តិឈឺបំពង់កដំបៅក្នុងមាត់ដែលមានប្រសិទ្ធភាពរហ័សកាលសតិនមានរសជាតិប្រហើរឆ្ងាញ់មិនធ្វើឲ្យស្ងួតបំពង់កងាយដាក់តាមខ្លួនកាលសតិនជាផលិតផលរបស់សហគ្រាស PPM សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្តល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញភ្នាក់ងារ True Money ឬភ្នាក់ងារ Li Hua Wei Lui ដោយមិនអស់កម្រៃសេវា LOLC គំនិតព្រឹកចម្រើនមជ្ឈមណ្ឌលភាសា AII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតហើយសាខាទី5របស់មជ្ឈមណ្ឌលភាសា AII ដែលមានទីតាំងនៅចិត្តផ្សារថ្មីនិងបើកដំណើរការចាប់ពីខែសុភាឆ្នាំ2019នាពេលខាងមុខនេះវគ្គសិក្សាថ្មីនឹងចូលរៀននៅថ្ងៃទី8ខែសុភាឆ្នាំ2019ហើយមានទទួលចុះឈ្មោះចូលរៀននៅគ្រប់សាខាទាំងអស់ចាប់ពីពេលនេះតទៅនឹងសាជីវកម្មរីនណៃជប៉ុនមានអាយុកាលជិត100ឆ្នាំមានជំនាញផលិតម៉ាស៊ីនទឹកក្តៅនិងចង្ក្រានជាប់លេខ1នៅប្រទេសជប៉ុនអាចជួលដុំនិងរាយតាមដេប៉ូក្នុងក្រុងភ្នំពេញនិងខេត្តនានាឬតាមរយៈទូរស័ព្ទលេខ012 35 49 45ទស្សនៈព្រឹត្តិការណ៍ពិភពលោកស្ថានភាពហាក់កំពុងឡើងតានតឹងដល់កំពូលរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បន្ទាប់ពីបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់នៅឆ្នាំ2015និងបន្ទាប់ពីបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចឡើងវិញលើអ៊ីរ៉ង់និងបន្ទាប់ពីបានបញ្ជូននាវាចម្បាំងយន្តហោះទំនាក់ក្របបែកទៅក្នុងតំបន់ឈូងសមុទ្រពែកមកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រមាណខ្លាំងថាបើអ៊ីរ៉ង់ហ៊ានប្រយុទ្ធទល់នឹងអាមេរិកអ៊ីរ៉ង់នឹងត្រូវរលីជាស្ថាពរគេនៅមិនទាន់ដឹងថាតើអាមេរិកនឹងហ៊ានសំពងអ៊ីរ៉ង់ដូចដែលអាមេរិកសំពងអ៊ីរ៉ាក់កាលពីឆ្នាំ2003ឬអត់ទេតែបើសិនជាអាមេរិកសម្រេចសំពងអ៊ីរ៉ង់មែននោះស្ថានភាពនឹងអាក្រក់ហើយមហន្តរាយខ្លាំងជាងសំពងអ៊ីរ៉ាក់ទៅទៀតតើនេះមកពីហេតុអ្វីយើងស្ដាប់ពីចម្លើយរបស់គួយគុនធីរ៉ាដូចតទៅបើផ្អែកលើស្ថានភាពវិវត្តចុងក្រោយរវាងអាមេរិកនិងអ៊ីរ៉ង់នាំឲ្យគេមើលឃើញថាហានិភ័យនៃការផ្ទុះសង្គ្រាមរវាងសត្រូវទាំងពីរកំពុងកើនខ្លាំងជាងពេលណាណាទាំងអស់តែអ្វីដែលគ្រប់គ្នាកំពុងរង់ចាំមើលពេលនេះគឺថាតើភាគីណាជាអ្នកបញ្ចេញសង្គ្រាមមុនគេនោះបើទោះបីជាគណៈនេះ Washington និង Tehran សុទ្ធតែបានបញ្ជាក់វិការមិនចង់មានសង្គ្រាមក៏ដោយគេពិតជានៅចាំបានមិនភ្លេចកាលពី16ឆ្នាំមុន
ពលក្នុងឆ្នាំ2003អាមេរិកក្នុងជំនាន់ប្រធានាធិបតី George W. Bush បានធ្វើសង្គ្រាមប្រឆាំងនឹងអ៊ីរ៉ាក់ដើម្បីផ្ដួលរំលំរបបដឹកនាំរបស់ប្រធានាធិបតី Saddam Hussein កាលនោះរដ្ឋបាលរបស់លោក Bush កូនបានចុះអ៊ីរ៉ាក់ទៅក្នុងបញ្ជីប្រទេសសភាវៈអាក្រក់និងចោទពីបទមានអាវុធប្រឡាយលោកជាត្រូវរងចាំដល់ឆ្នាំ2011ទើបអាមេរិកបានបញ្ចប់សង្គ្រាមនៅអ៊ីរ៉ាក់ជាផ្លូវការដោយទទួលបានលទ្ធផលអាក្រក់ក្រៃលែងព្រោះនៅទីបំផុតអាមេរិកមិនបានរកឃើញអាវុធប្រឡាយលោករបស់សាដាមហ៊ូសេនទេបន្ទាប់មកនឹងក្រៅពីបានចំណាយជីវិតទាហាននិងលុយកាក់អាមេរិកយ៉ាងច្រើនសម្បើមលោកប៊ូសក៏បានរួញប្រទេសជំរុកប្រេងឆៅនៅដើមបូព៌ាមួយនេះឲ្យធ្លាក់ក្នុងវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរនិងសង្គ្រាមហៃហួរផ្ទៃក្នុងរវាងនិកាយសាសនាក៏គ្នាទៀតផងទាំងនេះនៅមិនទាន់និយាយដល់ការជាតិចូលរបស់ពួកជីហាតអង្គការរដ្ឋអ៊ីស្លាមទេផ្ដើមចេញពីបទពិសោធន៍ដល់វិញជូចត់ទាំងនេះនាំឲ្យគេសម្លឹងឃើញថាបើអាមេរិកហ៊ានវាយអ៊ីរ៉ង់អាមេរិកនឹងទទួលផលវិបាកធ្ងន់ធ្ងរជាងសង្គ្រាមនៅអ៊ីរ៉ាក់កាលពី16ឆ្នាំមុនទៅទៀតការហ៊ាននិយាយអះអាងយ៉ាងដូចនេះដោយគេសំអាងលើកត្តាមួយចំនួនរួមមានកត្តាយោធាឬកត្តាភូមិសាស្ត្រតាមការប៉ាន់ប្រមាណក្នុងឆ្នាំ2005អ៊ីរ៉ាក់មានកងទ័ពមិនដល់45ម៉ឺននាក់ផងនៅមុនអាមេរិកធ្វើសង្គ្រាមចំណែកនៅអ៊ីរ៉ង់សប្តាហ៍ថ្ងៃមានទាហានសកម្មសរុបចំនួន523,000នាក់និងទាហានបម្រុងចំនួន25ម៉ឺននាក់ផ្សេងទៀតបើធៀបនឹងប្រទេសផ្សេងនៅក្នុងតំបន់អ៊ីរ៉ង់មានចំនួនទាហានច្រើនជាងគេហើយបើផ្អែកតាមរបាយការណ៍ឆ្នាំ2018របស់ទស្សនវដ្ដីអាមេរិកឈ្មោះ Forbes អ៊ីរ៉ង់ជាមហាអំណាចយោធាលំដាប់ទី4នៅមជ្ឈមបូព៌ាគិតទាំងបរិមាណនិងគុណភាពគុណភាពដែលគេហទំព័រអាមេរិកកាំងឈ្មោះ Global Firepower បានបញ្ជាក់ថាក្នុងចំណោមកម្លាំងទ័ពប្រយុទ្ធដ៏មានប្រសិទ្ធភាពជាងគេទាំង100ប្រទេសក្នុងលោកកម្លាំងទ័ពប្រយុទ្ធអ៊ីរ៉ង់ស្ថិតនៅចំណាត់ថ្នាក់ទី21តែបើនិយាយពីថវិកាយោធាវិញអ៊ីរ៉ង់ស្ថិតនៅដាច់ឆ្ងាយពីបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់ពិសេសអ៊ីស្រាអែលនិងអារ៉ាប៊ីសាអូឌីតអ៊ីរ៉ង់មានថវិកាយោធាប្រចាំឆ្នាំត្រឹម 16,000 លានដុល្លារចំណែកអារ៉ាប៊ីសាអូឌីតមាន7ដងច្រើនជាងពលមានដល់ទៅ 76,700 លានដុល្លារគួរបញ្ជាក់ថានៅអ៊ីរ៉ង់កម្លាំងទ័ពត្រូវបានបែងចែកជាពីរផ្នែកគឺកម្លាំងទ័ពថាត់ក្រោមក្រសួងការពារជាតិនិងកម្លាំងទ័ពថាត់ក្រោមអំណាចរបស់ប្រមុខសាសនាអ៊ីស្លាមអ៊ីរ៉ង់លោកអាលីខាមេនីដែលគេហៅថាកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់ដែលមានគ្នាចំនួន 125,000 នាក់កម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់ក៏មានបំពាក់ដោយកងឯកភាពប្រតិបត្តិការពិសេសហៅអាល់កូដែលបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងសង្គ្រាមអ៊ីរ៉ាក់និងស៊ីរីហើយគឺកម្លាំងអាល់កូដដាលីឯងដែលបានផ្ដល់ថវិកាឲ្យក្រុមប្រដាប់អាវុធផ្សេងទៀតនៅក្នុងតំបន់ដោយយ៉ាងចលនា Hezbollah លីបងជាដើមអ៊ីរ៉ង់ធ្លាប់បានប្រើកម្លាំងអាល់កូដើម្បីប្រឆាំងនឹងពលរដ្ឋអាមេរិកកាំងតួលេខថ្មីទើបផ្ដល់ដោយក្រសួងការពារជាតិអាមេរិកឲ្យដឹងថាមានទាហានអាមេរិកយ៉ាងតិច608នាក់ត្រូវបានកម្លាំងអាល់កូសម្លាប់ក្នុងទឹកដីអ៊ីរ៉ាក់នៅចន្លោះឆ្នាំ2003និងឆ្នាំ2011ទាក់ទងនឹងគ្រឿងសព្វាវុធវិញដោយសារតែអ៊ីរ៉ង់បានរងទណ្ឌកម្មអន្តរជាតិរដ្ឋអំណាចក្រុងតេរ៉ង់បានពឹងលើខ្លួនឯងដោយធ្វើការអភិវឌ្ឍគ្រាប់មីស៊ីលថ្មីថ្មីគ្រប់ប្រភេទយន្តហោះចម្បាំងព្រមទាំងអាវុធជាច្រើនផ្សេងទៀតបើតាមក្រុមអ្នកវិភាគ
អ៊ីរ៉ង់បានត្រៀមខ្លួនតាំងពីយូរមកហើយដើម្បីប្រឈមទប់នឹងសង្គ្រាមជាយថាហេតុពីប្រទេសសត្រូវស៊ីសាច់ហត់ឈាមមិនថាអ៊ីស្រាអែលអារ៉ាប៊ីសាអូឌីតឬប្រទេសណាផ្សេងទេនេះជាកត្តាយោធាដែលអ៊ីរ៉ង់មានខុសពីអ៊ីរ៉ាក់ចំណែកកត្តាភូមិសាស្ត្រក៏អ៊ីរ៉ង់មានលក្ខណៈពិសេសខុសពីអ៊ីរ៉ាក់ដែរខុសពីអ៊ីរ៉ាក់អ៊ីរ៉ង់មានព្រំដែនសមុទ្រជាប់នឹងសមុទ្រកាស្ពៀនប៉ែកខាងជើងហើយឈូងសមុទ្រពែកនិងឈូងសមុទ្រអូម៉ង់ប៉ែកខាងត្បូងរីឯព្រំដែនគោកអ៊ីរ៉ង់ជាប់នឹងប្រទេសសម្ព័ន្ធមិត្តជាច្រើនរបស់អាមេរិកដូចយ៉ាងអាហ្គានីស្ថានប៉ាគីស្ថានទួកគីនិងអ៊ីរ៉ាក់ដែលកំពុងប្រឈមនឹងស្ថានភាពពិបាកក្នុងផ្នែកពាណិជ្ជកម្មវិញទីតាំងស្ថិតចន្លោះអឺរ៉ុបនិងអាស៊ីបានផ្ដល់អំណោយផលល្អណាស់សម្រាប់អ៊ីរ៉ង់បរិមាណប្រេងឆៅចំនួន 1/3 ក្នុងលោកត្រូវបានដឹកតាមច្រកសមុទ្រអូកមួយហើយបើច្រកមួយនេះត្រូវបាត់ការនាំប្រេងឆៅចេញក្នុងលោកនឹងត្រូវធ្លាក់ចុះចំនួន 30% គឺផ្អែកលើកត្តានិងហេតុផលទាំងអស់ខាងលើនេះហើយដែលមានការលើកឡើងថាអាមេរិកហាក់ពិបាកសម្រេចវាយប្រហារអ៊ីរ៉ង់ងាយៗដូចដែលបានវាយប្រហារលើអ៊ីរ៉ាក់ហើយបើសម្រេចវាយប្រហារនោះអាមេរិកប្រហែលជាត្រូវពិចារណាច្រើនដងនិងអាចពិគ្រោះយោបល់ជាមួយប្រទេសសម្ព័ន្ធមិត្តផ្សេងផងក៏មានតែក្រុមអ្នកជំនាញបានប្រមានទុកជាមុនរួចហើយថាបើអាមេរិកសម្រេចវាយអ៊ីរ៉ង់លទ្ធផលដែលអាមេរិកនឹងទទួលគឺអាក្រក់ខ្លាំងនិងមហន្តរាយជាងវាយអ៊ីរ៉ាក់ទៅទៀតទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មាននៅព្រឹកនេះរៀបចំជូនដោយវ៉ាន់សកុនធាសុស្ដីកុនធាបាទសុស្ដីគឹមហុងគន្ធាមិនសល់មិនគឺជាទិវានៃការចងចាំដែលគណៈបកប្រជាជនកម្ពុជាបានប្រារព្ធធ្វើឡើងនៅមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯកដូច្នេះគន្ធាថាតើថ្ងៃនេះកសែតនានានៅក្នុងប្រទេសកម្ពុជាចាប់អារម្មណ៍ចុះផ្សាយពីរឿងនេះដែរទេពិតប្រាកដណាស់គឹមហុងគ្រប់កសែតខ្មែរនៅថ្ងៃនេះសុទ្ធតែបានឲ្យតម្លៃខ្ពស់ចំពោះរឿងនេះសម្រាប់សម្ពោមុខរឿងខ្លួនខ្ញុំសូមចាប់ផ្ដើមពីកសែតខ្មែរ Times ដែលសរសេរជាប្រសងរឿងនៅថ្ងៃនេះបានរំលេចនៅផ្ទាំងទស្សនីយភាពនៃការសម្ដែងអំពីការកັບសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងរបបខ្មែរក្រហមនៅក្នុងពិធីប្រារព្ធពិធីជាតិនៃការចងចាំនៃជើងឯកជាមួយនឹងរូបភាពខ្នាតធំមួយនេះកសែតក៏បានឡើងចំណងជើងធំធំដែរថាទិវានៃការចងចាំនៃជនរងគ្រោះរាប់ពាន់នាក់នៅក្នុងរបបខ្មែរក្រហមដូចគ្នានឹងកសែតខ្មែរថែមដែរកសែតកោះសន្តិភាពវិញក៏បានរំលេចនូវរូបភាពនៃការសម្ដែងអំពីការកាប់សម្លាប់នៅក្នុងរបបខ្មែរក្រហមដែរតែគ្រាន់តែមានទំហំតូចជាងកសែតខ្មែរថែមបន្តិចកសែតនេះបានដាក់ចំណងជើងថាទិវានៃការចងចាំរឿងរ៉ាវឈឺចាប់ថ្ងៃទី20ឧសភានាយករដ្ឋមន្ត្រីកម្ពុជាអំពីវិន័យជាថ្មីទៀតឲ្យការពារសន្តិភាពចំណងជើងស្រដៀងគ្នានេះក៏មាននៅលើទំព័រក្របកាសែតកម្ពុជាថ្មីនៅថ្ងៃនេះដែរកម្ពុជាថ្មីបានសរសេរថា20ឧសភាទិវាជាតិនៃការចងចាំនាយករដ្ឋមន្ត្រីកម្ពុជាអំពាវនាវឲ្យពលរដ្ឋចូលរួមទប់ស្កាត់កុំឲ្យរបបប្រល័យពូជសាសន៍កើតមានជាថ្មីនៅកម្ពុជាជាមួយនឹងចំណងជើងនេះកាសែតក៏បានបង្ហាញនៅរូបភាពប្រជាពលរដ្ឋជាច្រើនអ្នកកំពុងឲ្យធុញនៅទីតំបន់អធិធិជនរងគ្រោះកម្ពុជាដោយអំពើអុក្រិតកម្មប្រល័យពូជសាសន៍នៅមជ្ឈមណ្ឌលប្រល័យពូជសាសន៍ជើងឯករូបភាពអត់ធុនេះក៏មានដែរនៅលើទំព័រមុខរបស់កាសែតរដ្ឋស្មីកម្ពុជានៅព្រឹកនេះប៉ុន្តែជារូបភាពអត់ធុរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយមិនជាខុសគ្នានឹងកាសែតខាងលើដែររដ្ឋស្មីកម្ពុជាបានឡើងចំណងជើងធំធំជាស្ដាយពីជួរថាប្រមុខរដ្ឋាភិបាលកម្ពុជាអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមទប់ស្កាត់កុំឲ្យរបបប្រល័យពូជសាសន៍កើតឡើងជាថ្មី
កាសែតព្រំពេញប៉ៃណូវិញក៏មិនចាញ់កាសែតរដ្ឋស្មីកម្ពុជាដែរគឹមហុងគឺបានបង្ហាញរូបភាពនៃការអុចធុកនេះដែរតែជាការអុចធុករបស់ពលរដ្ឋម្នាក់នៅមជ្ឈមណ្ឌលប្រឡាយពូជសាសន៍ជាងឯងនៅខាងក្រោមរូបភាពនេះកាសែតបានលើកឡើងថាក្នុងទិវាជាតិនៃការចងចាំលោកខុនសែនអំពាវនាវដល់ពលរដ្ឋរួមគ្នារក្សាសន្តិភាពដើម្បីទប់ស្កាត់កុំឲ្យរបបពលពតកើតឡើងវិញកាសែតបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី20ឧសភាម្សិលមិញនេះបានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរចូលរួមថែរក្សាសន្តិភាពឲ្យបានគង់វង្សដើម្បីទប់ស្កាត់កុំឲ្យមានសង្គ្រាមនិងរបបប្រល័យពូជសាសន៍វិលមកកម្ពុជាជាថ្មីគណៈក្រមមន្ត្រីរដ្ឋាភិបាលនាំគ្នាប្រារព្ធទិវាជាតិនៃការចងចាំដែលជាទង្វើប្រិយស័យក្នុងរបបពលពតដែលបានកាប់សម្លាប់និងធ្វើទារុណកម្មប្រជាពលរដ្ឋនៅទូទាំងប្រទេសគន្ធាក្រៅតែពីរឿងតាក់ទងទៅនឹងរបបប្រល័យពូជសាសន៍នេះតើកាសែតបានចាប់អារម្មណ៍ឬនយោបាយនាពេលបច្ចុប្បន្ននេះទេពុទ្ធជាមានគីមហុងនោះគឺកាសែតក៏សន្និដ្ឋានបានចាប់អារម្មណ៍ខ្លាំងទៅលើករណីលោកកឹមសុខាឬនេះអាចចាត់ទុកថាជារឿងធំធំជាងរឿងទិវាជាតិនៃការចងចាំទៅទៀតសម្រាប់កោះសន្និដ្ឋានព្រោះហេតុអ្វីគឺដោយសារតែកាសែតនេះបានសរសេរចំណងជើងរឿងនេះធំធំនៅលើទំព័រមុខជាងរឿងណានាទាំងអស់ដោយដាក់ថាសំណុំរឿងលោកកឹមសុខាអ្នកនាំពាក្យគណបក្សប្រជាជនកម្ពុជាអះអាងថាការយកផែនការរដ្ឋាភិបាលអាមេរិកមកអនុវត្តគឺជាបលមើលកសនភាពបានសរសេរថាមន្ត្រីចុងភៅនិងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានបញ្ជាក់ជាថ្មីថាករណីលោកកឹមសុខាអតីតប្រធានគណៈបកសង្គ្រោះជាតិដែលជាប់ពន្ធនាគារគឺមកពីការយកផែនការរបស់រដ្ឋាភិបាលអាមេរិកមកអនុវត្តដែលនោះហើយគឺជាបលមើលចំណែកកាសែតកម្ពុជាថ្មីវិញមិនបានចាប់អារម្មណ៍លើរឿងនេះទេតែចំនួនមកវិញកាសែតនេះបានឲ្យតម្លៃខ្ពស់ទៅលើរឿងលោកកុងគំបកអាក្រាតចរិតនយោបាយធូរថ្លៃរបស់លោកសំរងស៊ីនិងក្រុមអតីតអមេរិកនងសណបៈប្រឆាំងមួយចំនួនទៀតកាសែតនេះបានសរសេរដូចនេះថាលោកកុងគំអតីតឧត្តមក្រុមប្រឹក្សាអតីតគណបកសង្គ្រោះជាតិហើយបច្ចុប្បន្ននេះជាប្រធានគតិយុគណបកឆន្ទៈខ្មែរដែលមានលោកកុងមូនីកាជាប្រធាននោះបានបកអាក្រាតចរិតនយោបាយបែបមិនសើថ្លៃរបស់លោកសំរងស៊ីនិងក្រុមអតីតមេដឹកនាំគណបកប្រឆាំងមួយចំនួនទៀតនឹងបានអំពាវនាវឲ្យសកម្មជនបកប្រឆាំងទាំងអស់កុំឲ្យជឿកុំឲ្យចាំកុំឲ្យជួយមនុស្សខូចហើយកុំសម្រួចឈើពុកក៏តទៅទៀតដោយឡែកកាសែតរបស់ភ្នំពេញប៉ុស្តិ៍វិញមិនបានឲ្យតម្លៃទៅលើរឿងទាំងអស់នេះទេសម្រាប់តំព័រមុខនៅថ្ងៃនេះផ្ទុយទៅវិញកាសែតនេះបានឲ្យតម្លៃទៅលើរឿងមន្ត្រីឲ្យស្រាវជ្រាវរឿងបងបង្គោលវៀតយកសមុទ្រកាសែតបានលើកឡើងថាសមាជិកឧត្តមក្រុមប្រសាទពិគ្រោះនៅផ្ដាល់យោបល់និងជាប្រធានរបស់គណៈបកផ្នែកក្រោកគឺលោកសុកសវណ្ណវឌ្ឍនាសាបងក្រុមចុះសិកអង្កេតនៅសប្ដាហ៍នេះបន្ទាប់ពីមានក្រុមហ៊ុនមួយបានផ្សព្វផ្សាយពីការលក់ដីដែលបោះបង្គោលរំលោភយកសម្បត្តិមួយកន្លែងនៅក្នុងខេត្តកំពតគណៈអភិបាលខេត្តនេះក៏បានបញ្ជាឲ្យមន្ត្រីចុះទៅស្រាវជ្រាវដល់ទីកន្លែងជាក់ស្ដែងអរគុណគន្ធាដែលបានរៀបចំនីតិទេសនាសារព័ត៌មានបាត់យូហ្គាឆ្កែត្រូវបានគេបង្ហាត់ឲ្យប្រើប្រាស់នៅក្នុងកិច្ចការប៉ូលីសយ៉ាងពេញនិយមនៅទូទាំងសកលលោកប៉ូលីសនៅកម្ពុជាក៏មានប្រើសត្វឆ្កែសម្រាប់ហាត់ក្លឹបនិងរាវរកគ្រឿងផ្ទុះសារធាតុញៀនជាដើមលោកហឹមរតនាជាអ្នកបង្ហាត់សត្វឆ្កែឯកជនម្នាក់នៅកម្ពុជាលោកបានបើកកន្លែងបង្រៀនឆ្កែមួយនៅម្ដុំស្ទឹងមានជ័យតាំងពីឆ្នាំ2015មកតែនៅចុងឆ្នាំ2018លោកជួបគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើឲ្យអាជីពដ៏កម្ររបស់លោកនេះបានប្រាក់សកម្មភាពសម្រាប់បទយុកាដែលរៀបចំជូនដោយអឹមណាវិនដូចតទៅ
គេទៅយើងថាយើងខកហាត់ស្កាយពីលោកទូចយើងលេងខ្ញុំលោកទូចនៅសាលលេងជាមួយស្កាយព្រោះតែពេលខ្ញុំចាប់បានបរិញ្ញាបត្ររៀនរឿងថាពង្រឹកសំណក់នោះខ្ញុំប្រហែល10ឆ្នាំជាងលើសជាង10ឆ្នាំជាបរិញ្ញាបត្រសម្បល់ខ្មៅស្ដើងខ្ពស់លោកធំរតនាជាអ្នកបង្ហាត់ស្កាយម្នាក់នៅកម្ពុជាគាត់បង្ហាត់ស្កាយឲ្យចេះជួយការងារប្រចាំថ្ងៃរបស់មនុស្សពិការគាត់បង្ហាត់ស្កាយឲ្យចេះហាត់ក្លិននិងជាអ្នកការពារសន្តិសុខជាដើមការងារបង្ហាត់ស្កាយនេះភាគច្រើនត្រូវបានគេដឹងថាមាននៅក្នុងការងារកងកម្លាំងប្រដាប់អាវុធតែលោកធំរតនាជាអ្នកបង្ហាត់ស្កាយឯកជនអាជីពបង្ហាត់ស្កាយឯកជននេះជាអាជីពកម្រមួយនៅកម្ពុជាខ្ញុំចាស់ដំបងបើយើងបង្ហាត់ស្កាយឲ្យជួយមនុស្សពិការជួយអ្នកប្រការហើយតបទៅនឹងគឺជួយអ្នកខាងគេហៅពួកទាហានពួកអីចឹងណាពួកប៉ូលីសតបខ្ញុំរៀនថែមទៀតខ្ញុំសិក្សាទៅខាងនេះទៅខាងនៅម៉ាឡេជាមួយគ្រូខ្ញុំបរិញ្ញាខ្ញុំគាត់ជំនឿចិត្តម៉ាឡេចិនក៏បរិញ្ញាខ្ញុំតាមទៀតអរឿងហិតគ្រឿងញៀនការឆ្កែការពារឆ្កែដៅរួមមនុស្សអីចឹងណាតស៊ូទៅមុខទៀតរៀនថែមទៀតតអនិយាយទៅមកស្រុកគេអ្នកពិការគាត់ពិការក៏មានច្បាប់ថាឧទាហរណ៍ថាយើងមានសំណក់មួយសំណក់នឹងអាចតូចក្លាយណាជាមួយយើង 100% អត់មានបញ្ហាទេយើងទៅភោជនីយដ្ឋានយើងទៅសាទៅភោជនីយដ្ឋានមួយទៅបាទដូចសម្រាប់ជិះគូសាប៉ុន្តែសំណក់នឹងអ្នកជួយយើងវិញយើងបង្វឹកគាត់ឲ្យចេះថាអ៊ុតបាក់បាក់ធ្វើឲ្យគាត់ពំតេលីឲ្យយើងសៅឡានសៅអីសៅម៉ូតូអីចឹងយកមកអ្នកពិការនឹងដឹកអ្នកពិការនឹងឧទាហរណ៍ម្នាក់គាត់ខ្វាក់ជុំក៏តាមផ្លូវមានកន្លែងការក្រុមត្រូវបោះគាត់ឆ្លងខ្នល់អីចឹងណាបាទខ្ញុំស្គាល់បរិញ្ញាបត្រនឹងលោកខឹមរតនាមានអាយុ38ឆ្នាំគាត់ចេះបង្ហាត់ឆ្កែមកពីសហរដ្ឋអាមេរិកកន្លែងដែលគាត់រស់នៅជាមួយឪពុកម្ដាយលោកមានស្រុកកំណើតនៅខេត្តបាត់ដំបងក៏ប៉ុន្តែបានទៅរស់នៅសហរដ្ឋអាមេរិកតាំងពីកុមារភាពជំនាញនឹងខ្ញុំចេះមកពីអាមេរិកនៅលើទឹកដីអាមេរិកនោះហើយដែលគាត់រៀនអាជីពបង្ហាត់ឆ្កែបន្តមកគាត់បានរៀនសូត្របន្ថែមនៅក្នុងប្រទេសម៉ាឡេស៊ីនិងថៃបន្តទៀតបើតាមគ្រូបង្ហាត់ឆ្កែម្នាក់នេះឆ្កែគេអាចបង្ហាត់បានមិនថាឆ្កែនោះពូជនៅក្នុងស្រុកឬពូជនាំចូលពីបរទេសនោះទេលោកហឹមរតនានិយាយថាឆ្កែមិនខុសពីមនុស្សនោះទេមិនខុសពីមនុស្សត្រង់ថាមានអ្នកចង់រៀនសូត្រនិងមានអ្នកមិនចង់រៀនសូត្រឲ្យតែឆ្កែចង់ចេះចង់រៀនសូត្រពូជអ្វីក៏គាត់អាចបង្ហាត់បានដែរនៅសាលាបង្ហាត់ឆ្កែរបស់លោកហឹមរតនាបើគេចោះឈ្មោះឲ្យឆ្កែចូលរៀនម្ចាស់ឆ្កែឬអ្នកមើលថែឆ្កែក៏ទៅមករៀនដែរបើហាត់គឺយកទូទៅមកឆ្កែចេះអង្គុយចេះក្រៅចេះអីយើងបរិញ្ញាម្ចាស់គាត់ឲ្យគាត់ទទួលស្គាល់ថាគាត់មានសំណាក់ហ្នឹងឲ្យគាត់ទទួលខុសត្រូវជាមួយនឹងអង់គ្លេសគេថា responsibility យើង take responsibility សំណាក់ហ្នឹងយើងត្រូវចាក់បាក់សងថែសាររបៀបម៉េចគេនិយាយទៅ basic ហ្នឹងគឺថាយើងត្រៀមឆ្កែនឹងពីទូទៅដល់ធំឲ្យគាត់ចេះនោមមកកន្លែងចេះនឹងស្នៀមចេះនិយាយពីយើងស្ទេបគាត់កន្លែងណាអីគាត់ទៅកន្លែងពេទ្យគាត់អត់ខំគ្រូពេទ្យអញ្ចឹងយើងបរិញ្ញាគាត់ទៅអស់ហ្មងដូចយើងអប់រំគុំក្មេងអញ្ចឹងខ្ញុំបរិញ្ញាគាត់អញ្ចឹងទៅឲ្យគាត់អានោះយកទូទៅឲ្យតបពីនឹងហើយបានខ្ញុំស្បទៅរៀនជាមួយគ្រូនៅម៉ាឡេហ្នឹងបានខ្ញុំថាខ្ញុំចង់បរិញ្ញាឆ្កែឲ្យចេះការពារថៃតាពីនឹងឆ្កែចាក់អារោគ្រឿងញៀនអីចឹងកមុនខ្ញុំធ្លាប់ពេលខ្ញុំមកក្បាលខ្ញុំយក100ជាងក្នុងយូរហើយតពីនឹងហើយពេលខ្ញុំឡើងតម្លៃទៅ250ក្នុងពីអាទិត្យយើងអាចប្រាផងដែរតែយើងអាចយើងប្រាមនុស្សវិញយើងប្រាយាយយើងប្រាកាយវិការកាយវិការណាជាមួយតពីនឹងហើយបែរយើងប្រាសំឡេងមនុស្សឆ្កែវាអត់យល់វាអត់យល់ពីអត្តន័យយើងទេនិយាយថាម៉េចភាសាម៉េចបើអត់ស្គាល់ហ្នឹង
ប៉ុន្តែគាត់ទទួលស្គាល់កាយវិការយើងគាត់ដឹងចិត្តយើងតាមហ្នឹងខ្ញុំបរិញ្ញាគាត់តាមចឹងទៅពីក្រោយតបពីហ្នឹងហើយបានយកប្រាពាក្យថាអង្គុយក្រាបដេកអីចឹងណាតបយូរយូរទៅគាត់ទទួលស្គាល់ថាអាហ្នឹងវាត្រូវធ្វើចេះប៉ុន្តែកាយវិការគាត់ធ្វើមុនឯងធ្វើមុនហើយតបពីហ្នឹងបានគាត់ដឹងថាគាត់បានប្រព័ន្ធអីចឹងណាចឹងគេទៅពេលខ្ញុំបរិញ្ញាពេលដំបូងបរិញ្ញាអឺម្ចាស់ឆ្កែឲ្យចេះចេះធ្វើតាមខ្ញុំមកវាពិបាកតិចពីព្រោះគាត់ស្មានថាស្រួលហើយបន្តឲ្យតែស្រួលហើយមើលទៅដូចស្រួលមែនតើអូចុះស្រួលទៅឆ្កែចេះធ្វើចេះចេះអត់ទេអរិយអត់ថាមើលយើងមើលទៅវាមើលដូចស្រួលប៉ុន្តែវាចូលយូរជាងនោះមកចេះលោកខំរតនាបានមកបើកកន្លែងបង្ហាត់ឆ្កែនៅក្នុងប្រទេសកម្ពុជាទីក្នុងឆ្នាំ2015លោកបានកសាងគេឈ្មោះជាអ្នកបង្ហាត់ឆ្កែល្បីម្នាក់នៅលើឆាកអន្តរជាតិច្រើនជាងពលរដ្ឋនៅក្នុងប្រទេសកម្ពុជាបានស្គាល់មានកម្មវិធីផ្សព្វផ្សាយប្រទេសមួយចំនួនធ្លាប់បានមកថតពីសកម្មភាពអាជីពរបស់លោកខណៈដែលពលរដ្ឋខ្មែរមិនសូវស្គាល់គាត់នោះទេនៅមុនឆ្នាំ2018នោះបាទខ្មែរយើងថាខ្ញុំ3ដែលសារគរឆ្នាំចរាចរណ៍មកពីលោកខំរតនាដែលបានជួបគ្រូឆ្នាំចរាចរណ៍កាលពីចុងឆ្នាំ2018និយាយថានៅមុនពេលដែលគាត់ជួបគ្រូឆ្នាំនោះពលរដ្ឋខ្មែរមិនសូវស្គាល់គាត់នោះទេម្នាក់ហូខ្ញុំប្រហែលដូច1ម៉ែត្រទៀតពីក្រមឡានគាត់នោះបានគាត់ឈប់បរិសុទ្ធត្រាចរឃើញតោះចាប់ពីឡានគាត់ជំនឿចិត្តចិនខ្ញុំថាមនុស្សខ្ញុំអត់ស្ដាយអត់អីណាថាតាមវាសនាយើងនោះវាមានមិត្តវាចិនទៅខ្ញុំបានជីវិតវិញល្អខ្ញុំស្បាយចិត្តបានជាមួយគ្រួសារខ្ញុំមួយបូនឯងកន្លែងបង្ហាត់ឆ្កែរបស់លោកហឹមរតនាស្ថិតនៅក្នុងគេហដ្ឋានរបស់គាត់ផ្ទាល់នៅក្នុងស្ទឹងមានជ័យក៏ប៉ុន្តែសកម្មភាពបង្ហាត់ឆ្កែរបស់លោកបានផ្អាកបន្ទាប់គាត់បានជួបគ្រូថ្នាក់ចរាចរណ៍គ្រូថ្នាក់ចរាចរណ៍ដែលសឹងឲ្យគាត់បាត់បង់ជីវិតនៅពេលនេះគាត់រស់ដូចជាមនុស្សពិការគាត់ពិបាកដើរនិងពិបាកអោនអង្គុយចុះដោយសារតែពេលនេះគាត់បានផ្អាកទៅជួយឆ្កែមកបង្ហាត់យើងពិបាករករូបភាពនិងសម្លេងផ្ទាល់ពីការងារអាជីពរបស់គាត់ទោះយ៉ាងណានៅក្នុងទូរស័ព្ទដៃរបស់គាត់មានវីដេអូមួយដែលបង្ហាញពីសកម្មភាពឆ្កែរបស់គាត់ស្វែងរកមនុស្សនៅក្នុងវីដេអូនោះគឺលោកហឹមរតនាត្រូវបញ្ជាឆ្កែធំមួយក្បាលរបស់គាត់ឲ្យស្វែងរកកុមារម្នាក់ហើយមនុស្សបាត់ដល់មានក្លិនខ្ញុំឲ្យកណ្ដាររបស់បានអរមានក្លិនមនុស្សក្លិនអូននឹងក្លិនអូននឹងខ្ញុំយកដាក់សលៃហាយណាព្រោះថាខ្ញុំមិនដាក់សលៃខ្ញុំដាក់ចូលថង់ច្រើនឆ្នាំខ្ញុំឲ្យសណត់នឹងគាត់ឲ្យហិតឲ្យហិតឲ្យអូននឹងលាក់ទៅលាក់ខ្លួនណាលាក់ទៅនៅក្នុងព្រៃនឹងខ្ញុំអត់ខ្វល់ទេចង់លាក់មកកន្លែងណាលាក់ខ្ញុំបាយខ្លួនខ្ញុំសុំឲ្យអ្នកថតនឹងប្រាប់ខ្ញុំថាអូននឹងទៅដល់ណាចូលឡានមួយណាចូលមកខ្ញុំអត់ខ្វល់ទេគាត់ប្រាប់លើខ្ញុំឲ្យហិតខ្ញុំអត់ដឹងទេឃើញខ្ញុំបាយខ្លួនខ្ញុំអត់ដឹងថាអូនចូលឡានណាអានឹងជាលើកទី1យើងយកសំណាក់នឹងទៅដើររមមនុស្សក្នុងព្រៃអេស៊ីអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះបានឈានដល់ទីបញ្ចប់ហើយសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានផ្សាយទាន់ហេតុការណ៍របស់យើងរយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង 8:30 នាទី